ูព្រះអង្គស្មោះត្រង់ពេញដោយព្រះតីសំរព្រះអង្គអន្ទោហើយប្រោតយើងហើយបានជាព្រះតីមេត្តាករណាព្រះគុណលើលោកI'm waiting for you.
Yeah.
ទៅឆ្លងកាត់ភ្លើងហើយឆ្លងកាត់ទុក្ខសោកយ៉ាងណាទាំងមាននំណនំគ្រប់ទាំងជ័យជំនះទាំងពីមសមិញថ្ងៃនេះនឹងរហូតតទៅព្រះទេស្មស្មាំងព្រះអង្គរក្សារូបខ្ញុំមានភាពមងើតក្នុងទ្រង់ព្រះអង្គមិនប្រែប្រួលមិនថាខ្ញុំមានអារម្មណ៍ឬឃើញយ៉ាងណាទំពាំកូនក្តីស្រឡាញ់ក្តីមេត្តាលើខ្ញុំសេចក្តីសប្បុរសព្រះអង្គតាមខ្ញុំរហូតខ្ញុំសរសើរខ្ញុំនឹងសរសើរព្រោះព្រះអង្គមានគៀព្រះអង្គមានគៀព្រះអង្គទ្រង់សែនអង្គខ្ញុំសរសើរខ្ញុំនឹងសរសើរស្រលាញ់អូ
bay đa sai mà trong khiêm tục chặt bề on chúng đang thắp côm rung ca trung lo đào nhon để nếp bề on sầm lăng mưa lơ tu bong côm được nhom nên thoải bong côm bề on ro hô được nhom nên thoải bong côm So